តូយ៉ូតានាំយកថវិកាសប្បុរសធម៌ជូនមន្ទីរពេទ្យគន្ធបុប្ផាលោកអុកញ៉ាគង់នួនប្រធានក្រុមហ៊ុនតូយ៉ូតាកម្ពុជាបាននាំយកនៅថវិកាសប្បុរសធម៌ចំនួន 23,130 ដុល្លារអាមេរិកមកប្រគល់ជូនលោកវេជ្ជបណ្ឌិតប៊ីរីឆ្នើប្រធានមន្ទីរពេទ្យគន្ធបុប្ផានិងលោកដេនីសឡូរ៉ែនអនុប្រធានមូលនិធិថវិកាទាំងនេះទទួលបានពីការប្រគំតន្ត្រី Toyota Classics និងមូលនិធិសប្បុរសធម៌របស់ក្រុមហ៊ុន Toyota Cambodia គួរបញ្ជាក់ផងដែរថាកាលពីល្ងាចថ្ងៃសៅរ៍ទី1ខែវិច្ឆិកាឆ្នាំ2014កន្លងទៅក្រុមហ៊ុន Toyota Cambodia បានរៀបចំនៅការប្រគំតន្ត្រីសប្បុរសធម៌ Toyota Classics នៅសាលមហោស្រពចតុមុខក្រោមព្រះរាជាធិបតីយភាពដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានឹងមានការចូលរួមសម្តែងពីក្រុមតន្ត្រី The Covent Garden Soloist Orchestra ដែលជាក្រុមតន្ត្រីដ៏ល្បីដឹកនាំសម្តែងដោយលោក Vasco Vasileu និងលោកស្រី Pamela Tan Nicholson ដែលជាតន្ត្រីករនិងជាអ្នកនិពន្ធបទភ្លេងដ៏ល្បីល្បាញនៅទូទាំងចក្រភពអង់គ្លេសនិងតំបន់អឺរ៉ុបសូមបញ្ជាក់ដែរថាចំណូលសរុបចំនួន 23,130 ដុល្លារអាមេរិករួមមានថវិកាចំនួន 12,600 ដុល្លារអាមេរិកដែលបានមកពីការលក់សម្បត្តិចូលទស្សនាតន្ត្រី Toyota Classics ព្រមទាំងទទួលបានពីការបរិច្ចាគថវិកាដោយផ្ទាល់ពីភ្ញៀវចំនួន292ដុល្លារអាមេរិកទទួលបានពីទឹកចិត្តសប្បុរសរបស់បុគ្គលិកក្រុមហ៊ុន Toyota Cambodia ចំនួន237ដុល្លារអាមេរិកនិងបរិច្ចាគមូលនិធិដោយផ្ទាល់របស់ក្រុមហ៊ុន Toyota Cambodia ចំនួន 10,000 ដុល្លារអាមេរិកលោកវិជ្ជបណ្ឌិតប៊ីរីឆ្នើប្រធានមន្ទីរពេទ្យគន្ធបុប្ផាបានឲ្យដឹងក្នុងពេលទទួលថវិកាពីក្រុមហ៊ុន Toyota Cambodia ថាមន្ទីរពេទ្យគន្ធបុប្ផាជាមន្ទីរពេទ្យសប្បុរសធម៌ដែលបានបង្កើតឡើងតាំងពីឆ្នាំ1992ដែលបានជួយផ្តល់សេវាព្យាបាលប្រកបដោយប្រសិទ្ធភាពដល់កុមារក្រីក្រកម្ពុជារាប់លានអ្នកដោយឥតគិតថ្លៃហើយក្នុងមួយឆ្នាំមន្ទីរពេទ្យបានចំណាយថវិកាចំនួន42លានដុល្លារដែលថវិកាទាំងនោះបានមកដោយសារមានការឧបត្ថម្ភគាំទ្រពីសប្បុរសជននានាទាំងក្នុងស្រុកនិងក្រៅស្រុកទើបធ្វើឲ្យមន្ទីរពេទ្យអាចដំណើរការមកដល់បច្ចុប្បន្ននេះជាមួយគ្នានេះដែរលោកក៏សូមអំពាវនាវដល់បណ្ដាក្រុមហ៊ុនលក់រថយន្តធំៗដទៃទៀតមានដូចជា BMW Land Rover Rolls Royce Porsche Audi ជាដើមសូមជួយបរិច្ចាគថវិកាជាទឹកចិត្តសប្បុរសធម៌ដល់មន្ទីរពេទ្យគន្ធបុប្ផាដូចជាក្រុមហ៊ុន Toyota Cambodia បានធ្វើនៅពេលនេះដើម្បីឲ្យមន្ទីរពេទ្យមានលទ្ធភាពបន្តដំណើរសេវាព្យាបាលជំងឺដល់កុមារកម្ពុជារាប់ពាន់នាក់ឲ្យរួចផុតពីសេចក្តីស្លាប់និងមានសេចក្តីសង្ឃឹមឡើងវិញលោកអង្ញាគង់នួនប្រធានក្រុមហ៊ុន Toyota Cambodia បានមានប្រសាសន៍ថាសម្រាប់ថវិកាដែលប្រគល់ជូននាពេលនេះមានចំនួនតិចតួចបើធៀបទៅនឹងទំហំការងារនិងតម្រូវការរបស់មន្ទីរពេទ្យប៉ុន្តែវាបង្ហាញពីស្មារតីរួមចំណែករបស់ក្រុមហ៊ុនដល់ដំណើរបេសកកម្មរបស់មន្ទីរពេទ្យគន្ធបុប្ផាដែលបានធ្វើកិច្ចការមនុស្សធម៌ជាច្រើនក្នុងការជួយសង្គ្រោះជីវិតកុមារកម្ពុជារាប់លានអ្នកឲ្យមានក្តីសង្ឃឹមនិងរស់រានឡើងវិញក្រោមការព្យាបាលដោយយកចិត្តទុកដាក់និងប្រកបដោយប្រសិទ្ធភាពរបស់មន្ទីរពេទ្យលោកបានបញ្ជាក់ថាក្រុមហ៊ុន Toyota Cambodia ក៏នឹងបន្តខិតខំស្វែងរកថវិកាពីប្រភពផ្សេងៗទៀតធ្វើយ៉ាងណាជួយសម្រួលការលំបាកនិងធ្វើឲ្យមន្ទីរពេទ្យនៅតែបន្តបេសកកម្មមនុស្សធម៌របស់ខ្លួនក្នុងការជួយសង្គ្រោះជីវិតកុមារកម្ពុជារាប់លានអ្នកបន្តទៀត